ជម្រាបសួរពុកម៉ែបងប្អូនអតិថិជនធីអូតូទូទាំង25ខេត្តក្រុងទាំងអស់គ្នាបងប្អូនថ្ងៃនេះខ្ញុំចេញคลิปវីដេអូបាទនិយាយតាក់ទងនឹងរថយន្តបាទនិយាយតាក់ទងនឹងការបង់ប្រចាំខែមួយខែប៉ុណ្ណាប៉ុណ្ណាអីអាចមើលក្នុងវីដេអូនេះបានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បង់ប្រចាំខែមួយខែត្រឹម200ជាងបាទចង់បានប្រភេទ Camry ដូចជាប្រភេទនេះ Camry 07បាទពណ៌ខ្មៅបាទអានេះមួយគ្រឿងនេះបង់ប្រចាំខែមួយខែតែ200ជាងទេ បងប្អូនអាចស្នើរំលោះសុទ្ធ100%ទូទាំង25ខេត្តក្រុងហើយចំពោះឡានគឺយើងមានការធានាត្រឹមត្រូវជូនពុកម៉ែបងប្អូន100%ហើយសំខាន់មានការ promotion ជាច្រើនសន្ធឹកសន្ធាប់ឯកសារមានតែតាញ់បានសភៅគ្រួសារតែប៉ុណ្ណឹងគឺ easy តែម្ដងបងប្រចាំខែមួយខែត្រឹមតែ200ជាងតែប៉ុណ្ណោះបងប្អូនណា200ជាងតែប៉ុណ្ណោះសំខាន់បានឡានស្អាតឡានសនំឡានមូលបាទយកទៅប្រើប្រាស់យកទៅរកស៊ីបាទជិះលក្ខណៈគ្រួសារអីគឺត្រូវប៉ក់តែម្ដងបាទ200ជាងបាទហើយមួយគ្រឿងនេះបាទជាទូទៅបងប្អូនយើងតែងតែហៅថាCamry បាបាឡែនបាឡែនបាឡែន អូផ្លេចអានេះគេហៅកពើកពើអានេះគេហៅបាឡែនអញ្ចឹងដូចប្រភេទ Camry 0អឺ2 03 01អីបាទបងប្រចាំខែមួយខែខ្ទង់200ជាងទេតម្លៃមាន8មាន9មាន10000តិចតួចអញ្ចឹងបងប្អូនអាស្រ័យលើពុកម៉ែបងប្អូនចង់បានតម្លៃណាតម្លៃណាធីអូតូគឺមានទាំងអស់ហើយអានេះវា10000តិចតួចពណ៌សអញ្ចឹងបងប្អូនអាចស្នើរំលោះសុទ្ធបាន100%ដូចគ្នាឯកសារគឺដូចគ្នាទេបាទបើសិនជាយើងមានគ្រួសារតែពីរអ្នកគ្រួសារទេប្រពន្ធអ្នកចូលឈ្មោះប្តីអ្នកធានាប្រពន្ធអ្នកធានាប្តីអ្នកចូលឈ្មោះបាទប៉ុណ្ណឹងគឺOK តែម្ដង200ជាងបាទដោយ Highlander ក៏មាន200ជាងទៅ300ជាងដូចគ្នា Highlander ពណ៌សគឺពេញនិយមប្រើច្រើនមែនតើដូចជាក់ស្ដែងអឺបន្ទាប់ពីចូលឆ្នាំហើយធីអូតូគឺកាត់ពណ៌សមកបានរហូតដល់3គ្រឿងឥឡូវនេះចេញទៅ2គ្រឿងហើយនៅមួយគ្រឿងទៀតបងប្អូននៅមួយគ្រឿងនេះស្លាកលេខខ្ពស់បញ្ញាតខ្ពស់បញ្ញាត MC ស្លាកលេខបាទអូស្លាកលេខអស្ស្រ័យបងប្អូនឆ្នាំ03បើជាប្រភេទឡានយូរទៅគឺរៀបចំហើយស្រាប់ខ្ញុំក៏បាន review មកជុំជាមួយឡាននេះហើយអញ្ចឹងមួយគ្រឿងនេះបងក្រុង300តិចតួចបងប្អូនណា300តិចតួចខ្ទង់10000ជាងអីទេបាទឯកសារដូចគ្នាបងប្អូនស្រឡាញ់ Highlander ពណ៌សពណ៌សស្រឡាញ់ពណ៌ទឹកមាសយកពណ៌ទឹកមាសហើយពណ៌ទឹកមាសក៏ខ្ញុំមានដែរបាទ02បាទជាប្រភេទ02ឡានស្អាតអញ្ចឹងបងប្អូនដែលត្រូវការប្រភេទ Highlander ខ្ញុំមានមានច្រើនមានមាសមានសហើយសារលេខដោះយកទៅជន់ថ្មីណាបងប្អូនបាទឯកសារដូចគ្នាបងប្អូនស្រឡាញ់ប្រភេទ Highlander ស្រឡាញ់ត្រង់ថាយើងអាចជិះលក្ខណៈគ្រួសារបានគ្នាច្រើនបាទឬក៏យើងយកទៅរកចំណូលដឹកភ្ញៀវដឹកអីក៏ច្រើនដូចគ្នាពេញនិយមប្រើច្រើនមែនទែន យើងទៅទីផ្សារវានិយាយទៅទលំទលាឲ្យនៅតែថ្លៃធ្នូនេះមួយខែ200ជាងបាទមួយខែ200ជាងប្រភេទ300ឆ្នាំ0ម៉ែន01បាទប្រភេទសកាម៉ៃជាទូទៅបងប្អូនហៅសកាម៉ៃសកាម៉ៃបាទ300រំលោះសុទ្ធដូចគ្នាឯកសារដូចគ្នាបងប្អូនស្រឡាញ់300ត្រង់ថាប្រភេទ brand Luxus គឺវាជិះ smooth វាជិះស្រួលបាទហើយនិយាយវាថា option វិញកប់សេរីបាទអញ្ចឹងទៅបងប្អូនស្រឡាញ់ប្រភេទអឺ300 300គឺយើងចេញសឹងតែរាល់ថ្ងៃអញ្ចឹងប្រភេទឡាននេះគឺឡានដែលពណ៌សបាទកម្រមែនតើនេះ LX ទៀតហើយ LX នេះក៏ខ្ញុំធ្លាប់ review ប្រហែលថ្ងៃមុនដែរបាទហើយមួយគ្រឿងនេះតម្លៃវាខ្ទង់10000ក្រាស់ហ่ะបាទ10000ក្រាស់ដោយសារតែអី03បាទកែគេហើយស្រាប់ពណ៌សអញ្ចឹងប្រភេទឡានឡានម្ចាស់ដើមបងប្អូនមើលទៅស្លាកលេខទៅ 2B បាទប្រសេនុ 2B ចាស្លាកលេខម្ចាស់ដើមខ្ញុំមកមើលមើលតែ 2B ហ្នឹងគឺឡានប្រភេទឡានខ្ពស់បាទអឺមួយគ្រឿងនេះអាចថាបងប្អូនចូលរួម10ឬក៏15%អាចស្នើបានដូចគ្នានិយាយទៅបងប្អូននៅកលុកកលៀតណាក៏ដោយបាទទូទាំង25ខេត្តក្រុងឲ្យទៅពុកម៉ែបងប្អូនមានប្រាក់ចំណូលចូលប្រចាំខែប្រចាំថ្ងៃជាប់ធនាគារមួយស្ថាប័នពីរស្ថាប័នក៏អាចស្នើរំលោះបានដូចគ្នាហើយមាន promotion ទៀតឯកសារគឺមានតែប៉ុណ្្នឹងដូចខ្ញុំនិយាយញ៉ៃតែហ្នឹងបាទហើយនេះគឺស្នើរំលោះសុទ្ធដោយសារតែអីក្រោម10000ណាក្រោម10000ស្នើរំលោះសុទ្ធ100%ទូទាំង25ខេត្តក្រុងបាទវត្តមាសស្អាតដូចគ្នាជិះបានខ្ញុំទៅគឺជិះទៅហាប់ណែន smooth ដូចគ្នាបាទតម្លៃវាខុសគ្នាតាមហ្នឹងអានេះ98អានេះ03បងប្អូនគិតមើលខុសគ្នាប្រហែលឆ្នាំ អូយបាទនេះអឺប្រភេទ Revo Toyota Hilux Revo ទៅនឹងកាត់បាន2ថ្ងៃគត់2ថ្ងៃគត់បងប្អូនតែងតែសួររកច្រើនបាទអញ្ចឹងមួយគ្រឿងនេះតម្លៃក៏ធូរតម្លៃតាក់ទងអាច chat ចូល page បានព្រោះមួយគ្រឿងនេះគឺស្អាតស្អាតយកតែមែនតែស្អាតគ្មានកន្លែងទាស់តែម្ដងអញ្ចឹងបងប្អូនស្រឡាញ់ប្រភេទ Revo ច្រឡំថា Vigo ខ្ញុំ Revo នេះ BP ស្អាតរូបរាងបសុទ្ធសំចាយថ្លៃធ្នូចូលរួម10 15%បងរំលោះបានដូចគ្នា បាទនិយាយទៅដូចខ្ញុំបញ្ជាក់អញ្ចឹងតម្លៃឡាន15000ចុះក្រោមបងប្អូនស្នើរំលោះសុទ្ធ100%តម្លៃឡាន15000ឡើងទៅលើបងប្អូនអាចថាចូលរួម10ឬក៏15%នៃតម្លៃឡានអាចស្នើរំលោះបានដូចគ្នានេះTacoma ជាប្រភេទរថយន្តមួយដែលលក់ដាច់ច្រើនជាងគេជាប្រភេទរថយន្តដែលនិយាយទៅគឺលេខ1ប្រចាំ T Auto ហើយបើនិយាយពី pick up បាទ pick up លេខ1 T Auto ចង់ថាអីគេតម្លៃធូរពន្ធផ្លូវធូររំលោះសុទ្ធ100%មាន13 14 15 16 17ប្រភេទស្លាកលេខដាស់ពន្ធ17 18 19 20អញ្ចឹងទៅទីផ្សារ Tacoma ទលំទលាយបាទអញ្ចឹងទៅបងប្អូនទិញទៅចង់លក់ចង់ដូរយកមក T Auto វិញបាទចាំទទួលស្វាគមន៍ចង់លក់ចង់ដូរខាត់15%បាទវាយដូរសេរីពេលណាក៏បានដែរលក្ខខណ្ឌយើងឡើងដើមផ្ដាច់សេរីបាទអញ្ចឹងតាក់ទងនឹងព័ត៌មានលម្អិត chat ចូល page បាទ comment ជាលេខទូរស័ព្ទ join link Telegram នៅខាងក្រោមបានបាទយើងមានក្រុមការងារបាទតាក់ទងទៅពុកម៉ែបងប្អូនលះស្អាតស្អាតសូមស្ដាប់សូមបញ្ជាក់បងប្អូនបាទអ្នកតប page ស្អាតស្អាត OK បើចឹងបើចង់បានឡានស្អាតគុណភាពទំនុកចិត្តសេវាកម្មលឿនរហ័សអាចតាក់ទងមក T Auto បាន។